បន់ការទំពីការគិតបន់ការទំពីការនិយាយបន់ការទំពីការដាក់បន់ការទំពីការធ្វើជាញាតិញោមពុទ្ធបរិស័ទគនាសៀមស្ងាត់នមស្ការថ្វាយបង្គំចំពោះគុណរតនត្រ័យហើយនឹងបំពេញបន់សេងសេងតទៅទៀតញោមអាចារ្យនឹងប្រាប់ញាតិញោមពុទ្ធបរិស័ទជាបណ្ដាបណ្ដាសូមអនុមោទនីសូមអនុមោទនាបុណ្យចូលឆ្នាំថ្មីប្រពៃណីខ្មែរឆ្នាំកុលឯកសារពុទ្ធសករាជ2563សូមអនុមោទនាសូមអនុមោទនាថ្ងៃវិរៈឡើងស័កថ្ងៃឆ្លងឆ្នាំចាស់ចូលឆ្នាំថ្មីសូមអនុមោទនាសូមជ័យញោមក្រុមឡាញអង្គុយតាមទ្រូលដើម្បីវិញ្ញាណប្រគិនប្រសងប្រគិនវិរៈកណ្ដាលໄຂមកដូច្នេះសូមញោមរស់រានដើម្បីវិញ្ញាណប្រគិនដល់ប្រសងដល់គ្នាញោមណាសូមអនុមោទនាសូមអនុមោទនាវិញ្ញាណប្រគិនដល់ប្រសងសូមអនុមោទនានាមោតាសាកេវៈតោអរិយហតោសម្មាសម្ពុទ្ធសម្មាមោតានសពេកេវៈតោអរិយហតោសម្មាសម្ពុទ្ធសម្មាមោតានសពេកេវៈតោអរិយហតោសម្មាសម្ពុទ្ធអបិទ្ធកករណាដោយចម្រើនហើយបោចកករណាដោយចម្រើនហើយវិជ្ជាបណ្ឌបាវិជ្ជាបណ្ឌបាហើយជាម្ចាស់ទាំងឡាយនេះហើយជាម្ចាស់ទាំងឡាយនេះប្រកបដោយធម៌ប្រកបដោយធម៌ដំណើរដោយធម៌ដំណើរដោយធម៌បានមកដោយធម៌បានមកដោយធម៌បណ្ឌកករណាទាំងឡាយជាម្ចាស់កករណាទាំងឡាយអូនព្រៃនៅសូមព្រៃនៅសំប្រព័ន្ធនេះសំប្រព័ន្ធនេះក្រុមទាំងបរិខាក្រុមទាំងបរិខាដល់ប្រសងដល់គេដល់ប្រសងមានប្រពន្ធជាប្រធានមានប្រពន្ធជាប្រធានតាមបីទៅជូតាមបីទៅជូដល់លោកអ្នកមានគុណទាំងឡាយដល់លោកអ្នកមានគុណទាំងឡាយមេត្តាបិតាជាដើមមេត្តាបិតាជាដើមសូមឲ្យលោកទាំងឡាយនោះសូមឲ្យលោកទាំងឡាយនោះសុខល្អនៅសំទួតនៅសំទួតនេះសំទួតនេះព្រមទាំងបរិខាព្រមទាំងបរិខាអាទុកដូចជារបស់នៃគ្រូអាទុកដូចជារបស់នៃគ្រូឲ្យសូមអនុមោទនាយកចុះឲ្យសូមអនុមោទនាយកចុះលោកអនុមោទនារួចហើយលោកអនុមោទនារួចហើយរួចដល់សូមឲ្យរួចដល់ចា
ទុកទូចាទុកទូវាវិរិយទាំងពូនិងវាវិរិយទាំងពូសូមឲ្យបានសម្រាប់សូមឲ្យបានសម្រាប់នៅសម្បត្តិទាំងឡាយ៣ប្រការនៅសម្បត្តិទាំងឡាយ៣ប្រការសម្បត្តិមនុស្សមួយគឺសម្បត្តិមនុស្សមួយសម្បត្តិទេវតាមួយសម្បត្តិទេវតាមួយសម្បត្តិព្រះនិព្វានមួយនិងសម្បត្តិព្រះនិព្វានមួយដោយសំពូដោយសំពូតាមសេចក្តីប្រាថ្នាតាមសេចក្តីប្រាថ្នាលោកអ្នកមានគុណទាំងឡាយនោះចោះលោកអ្នកមានគុណទាំងឡាយនោះចោះអំណាចផ្លានិសងដល់អំណាចផ្លានិសងអរហូជូនទៅដែលហូជូនទៅណាច់នេះអរណាច់នេះអរព្រះពីរដងផងអរព្រះពីរដងផងព្រះបីដងផងអរព្រះបីដងផងសាធុសាធុសាធុចៃចូលក្លាំងចៃចាំហាន់ដល់គ្នាជប់កិនចៃតបចៃតែកិនចៃតបគ្នាបាទសំជើញគ្នាអស់គ្នា និយាយកាន់តបប្រកេនតៃទៀនរបស់យើងគ្រប់គ្នាបាទសំជើញមួយពីរបីបាទណាសំជើញគួយតាមស្រួលញាតិញោមអង្គុយយ៉ាងមិនស្រួលអង្គុយស្រួលណាញោមណាហើយញោមអង្គុយស្រួលតាមចិត្តក៏មិនដឹងតាមចិត្តក៏មិនល្អតាមចិត្តក៏មិនស្រួលហើយយើងទាំងអស់គ្នាត្រូវការចិត្តឲ្យស្រួលបើចិត្តយើងមិនស្រួលអ្វីអ្វីក៏មិនស្រួលអញ្ចឹងញោមព្រោះចិត្តធំជាគេទាំងអស់ចង្ហាយសូមញាតិញោមពុទ្ធបរិស័ទទាំងអស់ស្ងៀមស្ងាត់ចង្ហាយមានស្ងៀមស្ងាត់ព្រោះបណ្ឌបងយើងមិនទាន់ចប់ទេតរតែប្រសង់ផលតាមមោទនីបានស្គាល់ញោមទិសកសាររួចអស់ហើយបានចប់បណ្ឌបងញោមហើយញោមនឹងព្រោះអីក៏បានពីណាចប់បណ្ឌបងញោមហើយចង្ហាយញោមចំណាយពេលវេលាដើម្បីបំពេញបណ្ឌនឹងអបានគ្រប់សពបនគឺសេចក្តីសពញោមណាកាលណាបើចិត្តបងយងសពចិត្តបងយងស្ងប់ចិត្តបងយងរីករាយចិត្តបងយងថ្លាមានបននៅក្នុងចិត្តកាលណាបើញោមនិយាយល្អនិយាយត្រូវនិយាយនាំឲ្យសពខ្លួនឯងនិយាយនាំឲ្យសុខដល់អ្នកដតីអ្នកស្ដាប់នឹងហៅថាបនពីព្រោះសុខខ្ញុំណាកាលណាបើយើងធ្វើកាយផ្សេងផ្សេងការងារនឹងជាលទ្ធផលមកនាំឲ្យញោមបានសុខនាំឲ្យញោមបានចម្រើននាំឲ្យអ្នកដតីនៅជាមួយញោមបានសុខបានចម្រើនដែរនឹងហៅថាសុខនឹងហៅថាបនបនគឺសេចក្តីសុខសពគឺបនញោមហ្មែនបននៅណាទេមែនបននៅវត្តមែនបននៅឯព្រៃមែនបននៅឋានទេវតាឋានបានឋានព្រំគឺបននៅក្នុងចិត្តរបស់ញោមអូកាលណាបើចិត្តរបស់ញោមមានបនមានសេចក្តីសុខវាចានឹងក៏មានបនការងាររបស់យើងក៏មានបន់ហើយបន់នឹងគឺសេចក្តីសុខអញ្ចឹងយើងតាមដានខ្លួនឯងពេលយើងគិតអីមួយយើងនិយាយអីមួយ
ពីញោមធ្វើកាយមួយតែញោមបានសុខឬក៏អត់ពីញោមបានសុខមានន័យថាបានហើយនឹងអញ្ចឹងយើងទាំងអស់គ្នាដែលអញ្ជើញមកវត្តមានព្រះសង្ឃមានអាចារ្យមានចាស់ប្រធានចាមានតាបិតាបុរាណខ្មែរយើងបានរៀបចំតតែជាក្បួនជាច្បាប់ជាទំនៀមជាទម្លាប់ឲ្យយើងគោរពឲ្យយើងស្រឡាញ់ឲ្យយើងធ្វើតាមគឺកុំឲ្យយើងដើរខុសផ្លូវព្រោះផ្លូវនោះផ្លូវបន់ទៅដើរខុសផ្លូវបន់គឺផ្លូវបាបហើយតែយើងមានបន់យើងបានសុខតែយើងមានបាបយើងមិនបានសុខទេយើងបានសុខអ្នកដតីក៏បានសុខដែរព្រោះយើងអ្នកដតីវាតែតឹងគ្នា You are all not fully dependent You are all dependent on each other on anything ក៏អញ្ចឹងយើងទាំងអស់នឹងត្រូវតែតឹងគ្នាទោះបីយើងមិនចង់តែតឹងក៏តែតឹងដែរក៏តែតឹងគ្នារហូតតាំងពីការគិតតាំងពីការនិយាយតាំងពីការងារគឺតែតឹងគ្នារហូតចឹងហើយបានគេហៅថាសង្គមសង្គមហ្នឹងគឺទំនាក់ទំនងពីមនុស្សមួយទៅមនុស្សមួយពីគ្រួសារមួយទៅគ្រួសារមួយពីសហគមន៍មួយទៅសហគមន៍មួយពីប្រទេសជាតិមួយទៅប្រទេសជាតិមួយណាញោមគេហៅថាសង្គមសង្គមជាតិសង្គមពិភពលោកសង្គមមនុស្សសង្គមសត្វសង្គមធម្មជាតិយល់យងថ្ងៃអញ្ចឹងយើងតេតឹងនេះរហូតតាមព្រះស្ដីនៃពុទ្ធសាសនាមិនគ្រាន់តែតេតឹងនៅក្នុងបច្ចុប្បន្ននេះទេគឺតេតឹងនៅក្នុងបរលោកទៀតមាតាបិតាជីដូនជីតាញាតិការរបស់យើងទៅបីស្លាប់រាប់ឆ្នាំក៏ដោយរាប់ទស្សវត្សក៏ដោយស្លាប់ហើយកើតទៀតកើតហើយស្លាប់ទៀតវល់វល់នៅក្នុងវាលវត្តអសង្សារយានាក៏យើងនៅតែតែងគ្នាអញ្ចឹងយើងរស់ជាមួយគ្នាទៅបីនៅភពផ្សេងគ្នាក៏ដោយអញ្ចឹងយើងខំប្រឹងធ្វើល្អដើម្បីយើងផងដើម្បីគេផងមិនធ្វើបន់ដើម្បីគេអត់យើងទេបានគឺសេចក្តីសុខកាលណាបើយើងមានសុខហើយចែកដល់អ្នកដតីអត់ទិសដល់អ្នកដតីអ្នកដតីបានបន់បានសុខយើងនឹងក៏បានបន់បានសុខដែរព្រោះអ្វីៗទាំងអស់វាអត់មានដាច់ស្លាស់ចេញពីគ្នា 100% ទេតែតឹងគ្នារហូតចឹងបានជាច្បាប់ពុទ្ធសាសនាលោកហៅថាបដិចសមុប្បាទក៏បដិចសមុប្បាទគឺតែតឹងគ្នារហូតណាយល់មកតែតឹងគ្នារហូតហើយញោមណាមិនចង់តែតឹងក៏មិនអាចត្រូវតែតឹងចាពុទ្ធច្បាប់ធម្មជាតិចឹងយោមទាំងអស់ថ្ងៃនេះដែលខំប្រឹងធ្វើបុណ្យចូលឆ្នាំថ្មីប្រពៃណីខ្មែរតាមវត្តរបស់យើងគឺអរិយកាល5ថ្ងៃថ្ងៃនេះគឺយោមខំប្រឹងធ្វើណាស់អញ្ចឹងថ្ងៃនេះជាថ្ងៃចុងក្រោយថ្ងៃនេះជាថ្ងៃឆ្លងថ្ងៃនេះជាថ្ងៃវិរៈឡើងស័កថ្ងៃនេះគឺថ្ងៃឆ្នាំថ្មីឆ្នាំកលឯកសារពុទ្ធសករាជ2563តាញោមយកឲ្យទៅឆ្លងយកទៅឆ្លងមានតែប្រចាំចាំបីឆ្លងអវ័យមួយញោមយកឲ្យទៅឆ្លងញោមសានភឹងក៏ថាយកសទ្ធាទៅឆ្លងយើងឆ្លងពីកន្លែងមួយទៅកន្លែងមួយយើងឆ្លងដោយកណោតយើងឆ្លងដោយទូយើងឆ្លងដោយឡាន
ដើរកប៉ាល់ដោយយួនហោះដោយម៉ូតូកង់នេះជាដើមយើងឆ្លងអញ្ចឹងយានជំនិះនឹងធ្វើឲ្យយើងឆ្លងពីកន្លែងមួយទៅកន្លែងមួយបើអត់យានជំនិះទេយើងឆ្លងទៅមិនរួចទេណាយំណាយើងឆ្លងទៅមិនរួចទេអញ្ចឹងបើយើងអត់យានជំនិះមានជើងរបស់យើងជាយានជំនិះអញ្ចឹងយំណាបើអត់ជើងដើរទៅមិនរួចទៀតត្រូវតែមានជើងដើម្បីយករូបរាងកាយរបស់យើងហ្នឹងចិត្តរបស់យើងពីកន្លែងមួយទៅកន្លែងមួយចុះបើយើងឆ្លងបន់តែយើងយកឲ្យទៅឆ្លងយើងយកសទ្ធាទៅឆ្លងអញ្ចឹងយល់មកចុះសទ្ធានឹងមានន័យថាម៉េចសទ្ធាជាភាសាបាលីមានន័យថាជំនឿជឿជាក់ទៅលើកម្មផលរបស់យើងជំនឿជឿទៅលើបន់ជឿទៅលើបាបជឿបន់ជឿបាបជឿបន់គឺខំប្រឹងធ្វើបន់ជឿបាបគឺខំប្រឹងលះបាបណាញោមហ៎ក៏អញ្ចឹងខំប្រឹងលះបាបធ្វើបន់ហើយយកសទ្ធាទៅឆ្លងហើយសទ្ធានៅណាយោសទ្ធានៅក្នុងចិត្តណាញោមហ៎ក៏សទ្ធានៅក្នុងចិត្តអញ្ចឹងតលតែចិត្តរបស់យើងឆ្លងបានអ្វីអ្វីឆ្លងចឹងយោបើចិត្តរបស់យើងមិនឆ្លងពិតជាមិនឆ្លងទេហើយយើងមិនអាចទៅបានទេទៅបីជាអ្នកដតីឬមកចាប់មកអស់មកទាញមកសម្លុតមកធ្វើបាបយ៉ាងណាយ៉ាងណាឲ្យយើងឆ្លងទៅក៏មិនអាចទៅបានព្រោះចិត្តវាអត់ទៅចឹងយោព្រោះចិត្តវាអត់ទៅអ្នកដតីមានអំណាចយ៉ាងណាមកចាប់យើងឲ្យទៅនៅទីណាឲ្យនៅកន្លែងណាយើងនៅតែមិនទៅចិត្តរបស់យើងនៅមិនទៅគឺអត់ទៅទេទោះបីឯងយករូបរាងកាយទៅដាក់នៅកន្លែងណាក៏ដោយចិត្តវាអត់ទៅវាអត់ឆ្លងអីយោចឹងមិនអត់យោអឺអញ្ចឹងយើងឆ្លងឆ្លងស្អីណាយោណាគឺឆ្លងលួងតាមទ្រឹស្ដីនៃពុទ្ធសាសនាគឺឆ្លងអន្លួងរួងធំណាណាយោយើងស្គាល់លួងអត់អូលួងគឺរណ្ដៅរណ្ដៅធំរណ្ដៅជ្រៅយើងឆ្លងលួងឆ្លងរណ្ដៅនឹងបានតលមានអវ័យឆ្លងណាញោមហ៎បានលួងធំបរណ្ដៅធំតលញោមមានយន្តហោះជីឆ្លងណាញោមហ៎បានឆ្លងរណ្ដៅឆ្លងលួងនឹងបានតែតាមជ្រួយយួនហានឆ្លងបានទៀតលួងស្រោបស្រោបជន់លួងណាញោមហ៎ដូចជាមហាសមុទ្រនេះមានយួនហោះធ្លាក់ចូលទៅក្នុងមហាសមុទ្រនឹងច្រើនណាស់ណាវិជាសាគេថាមកពីលួងនៅក្នុងបាតសមុទ្រនឹងគួចយួនហានចូលទៅណាញោមហ៎ក៏លួងនឹងធំណាស់រីឯលួងនៅក្នុងវិលវត្តសង្សារយើងនឹងធំជាងលួងមហាសមុទ្រទៀតណាញោមហ៎តតថោខៈលួងគឺតថេអវិជ្ជាខៈអលួងគឺអវិជ្ជាភវខៈអលួងគឺភពណាយោមអលួងគឺភពអញ្ចឹងតថោខៈលួងគឺតថេគឺស្អីយោមគឺកាយយល់ខុសណាយោមកាយយល់ខុសយល់ថាម៉េចយល់ខុសហ្នឹង
យល់ថាការបើយើងកើតហើយស្លាប់ទៅវិញកើតមកទៀតយើងស្លាប់កើតយ៉ាងណាយើងស្លាប់ទៅវិញកើតមកក៏យ៉ាងនឹងវិញហើយមានប្រែប្រួលហើយនេះយល់ទេបើមានប្រែប្រួលទេនឹងទឹកខែខោណាយល់មកបើជឿមួយទៀតជឿថាកើតមកហើយស្លាប់ទៅវិញហើយស្លាប់ទៅអត់មានកើតទៀតទេបាត់រហូតហ្មងអត់មានកើតទៀតទេណាញោមហ៎យល់អញ្ចឹងគេយល់ខុសយល់មួយទៀតយល់ថាស្លាប់ទៅកើតមកវិញកើតវល់វល់ក្នុងវាលវដ្តសង្សារកើតចុះកើតឡើងពេលទីកំណត់កើតទៅតាមកម្មផលរបស់ខ្លួនឯងខ្លួនឯងធ្វើល្អបានល្អបានសុខខ្លួនឯងធ្វើអាក្រក់បានទុក្ខបានលំបាកអញ្ចឹងទុក្ខលំបាកកើតមកអំពីកម្មផលរបស់ខ្លួនឯងវល់វល់ក្នុងវាលវដ្តសង្សារទៅតាមកម្មផលរបស់ខ្លួនឯងយល់អញ្ចឹងយល់ត្រូវអញ្ចឹងយើងឆ្លងនៅទតិទាំង3នឹងណាញោមឆ្លងនៅទតិទាំង3នឹងគឺថាយើងជឿត្រូវយើងខំប្រឹងសាងសន្សំបុណ្យកុសលហើយយើងទីបំផុតចោលបុណ្យកុសលនឹងទៀតព្រោះបុណ្យកុសលនឹងនាំឲ្យយើងកើតស្លាប់ស្លាប់កើតដែរណាញោមយើងចោលបុណ្យកុសលនឹងយើងលែងជាប់ចំពាក់នឹងបុណ្យកុសលនឹងឈប់កើតឈប់ស្លាប់ឈប់វល់វល់នៅក្នុងវាលវដ្តសង្សារណាញោមអញ្ចឹងយើងបានសុខតែមួយឧបហាថាឯកនសុខបរមសុខសុខតែមួយសុខព្រះនិព្វានណាញោមបើសុខព្រះនិព្វានហ្នឹងហៅថាឆ្លងលួងគឺឆ្លងតថេឆ្លងតថេទាំង៣ហ្នឹងបើញោមឆ្លងតថេទាំង៣ហ្នឹងគឺថាយើងឆ្លងតថេទាំង៣ហ្នឹងបានយើងធ្វើបុណ្យយើងធ្វើកុសលគឺកុំជាប់ចំពាក់នឹងបុណ្យកុសលទៅតាមកម្មផលដែលយើងបានធ្វើបានបន់ដល់កម្រិតណាមួយហើយគឺយើងជុំកាតជុំស្លាប់ជុំវិលវល់ក្នុងវិលវត្តសង្សារទៅយំអវិជ្ជាខៈអវិជ្ជាខៈគឺអវិជ្ជាអវិជ្ជានឹងមានន័យថាម៉េចថាល្ងងខ្លាញ់ណាញោមមកល្ងងខ្លាញ់ល្ងងយ៉ាងម៉េចគឺល្ងងនឹងមិនស្គាល់សច្ចធម៌មិនស្គាល់សច្ចធម៌ទាំង4គឺទុក្ខសច្ចៈសមុទយសច្ចៈនិរោធសច្ចៈមគ្គសច្ចៈមិនស្គាល់មិនទទួលស្គាល់ហើយមិនរស់នៅជាមួយសច្ចធម៌ទាំង4ហ្នឹងនឹងយើងហៅថាអវិជ្ជាគឺល្ងងហេតុអីបានយើងថាបើមិនស្គាល់សច្ចៈទាំង4ហ្នឹងវាល្ងងពីព្រោះយើងការស្លាប់ស្លាប់កើតការស្លាប់ស្លាប់កើតយើងបានຕົកយើងមានຕົករហូតមានស្អីក៏ដោយកើតនៅទីណាក៏ដោយគឺមានຕົករហូតតែញោមຕົករហូតប៉ុន្តែຕົកនឹងវាខុសគ្នាຕົកច្រើនຕົកតិចអីចឹងសុខច្រើនសុខតិចអីចឹងណាញោមទោះបីសុខច្រើនសុខតិចຕົកច្រើនຕົកតិចក៏ដោយក៏នៅវាវល់ក្នុងវាវល់សង្សារដែរហើយដោយសារតែយើងមិនព្រមចោលសេចក្តីຕົកនឹងមិនព្រមចោលសេចក្តីសុខនឹងបានជាព្រះសម្មាសម្ពុទ្ធថាល្ងងណាល្ងង
ដូចយើងចង់កើតជាមនុស្សចង់កើតហើយកើតទៀតកើតហើយកើតទៀតកើតជាមនុស្សវានៅតែຕົកទុំបីហូរទឹកណែយំសោកបងប្រានយ៉ាងណាក៏ដោយនៅតែចង់កើតជាមនុស្សនឹងថាល្ងងណាយំណាល្ងងនឹងល្ងងយំបើយើងបិទចង់សោកហេតុនេះក៏ចង់បានតែຕົកណាយំណាអញ្ចឹងបើយើងបិទជាចង់សោកបិទប្រកាសមែនយើងអត់ចង់បានຕົកទេហើយយើងខំប្រឹងធ្វើបន់ធ្វើកសោធ្វើអំពើល្អផ្ដាច់លើសេចក្ដីទុកនឹងឲ្យវាស្រឡះអស់រលីងទៅម្ដងអត់មានហើយអ្នកដែលលងនឹងវាគ្រប់តែគ្នាណាញោមបើលងវាមានកម្រិតមិនថាយិនញោមពុតបោសាក់លងហើយប្រសងនឹងចេះទេណាញោមគឺវាទាំងអស់តែគ្នានឹងគ្រាន់មានកម្រិតកម្រិតលងវាខុសគ្នាណាញោមបាទអ្នកណាដែលចង់វល់វល់ការស្លាប់ហើយមិនធ្វើបន់ធ្វើកសោមិនធ្វើអំពើល្អនៅតែវល់វល់ក្នុងវត្តវត្តសង្សារទៅបីកើតជាទេវតាកើតជាមនុស្សមានទ្រព្យសម្បត្តិមានសុខយ៉ាងណាក៏ដោយក៏នៅតែល្ងងដែរទីបំផុតទៅណាយំអញ្ចឹងបានពីព្រះលោកឲ្យឈ្មោះហៅថាអវជាហើយយើងដើម្បីឆ្លងអវជាគឺយកសទ្ធាជ្រះថ្លារបស់យើងធ្វើបន់ធ្វើកសលផ្ដាច់អស់កម្មពៀរគ្រប់បែបយ៉ាងទាំងអស់ផ្ដាច់បន់ផ្ដាច់បាបទើបយើងឆ្លងផុតនឹងអវិជ្ជានៅក្នុងផ្លូវចិត្តរបស់យើងនោះណាញោមប្រវោខៈណាញោមណាប្រវោអូតមែនគេណាវន្តេអំបាចតានសំឡរតមែនពុទ្ធេយោកាលីតោទុសាវុនទុអមេតុតានមែនមែនអូតមែនគេណាវន្តេអំធម្មញ្ញៈលុវិតានវរានធម្មេយោកាលីតោទុសាវុនទុសាច់សន្តានចូលខំប្រឹងប្រព្រឹត្ត
សាងសច្ចរិយធម៌ឲ្យបានសពថ្ងៃសាសនាមានខំធ្វើទានសាលភាពនីកាយមកក្នុងលោកីទាំងប្រុសស្រីមានវាសនាខំរៀនសូត្រធម៌អាទន់សាសនាព្រះទ្រង់មានបាត់យើងមិនស្គាល់ផ្លូវនឹងតើទៅព្រះនិព្វានជាទីសុខសែនសានលះបង់បានចាក់មិនទៅយ៉ាងកិនជាគុសលកម្មានាមាព្រះទេរិយាអ្នកអ្នកកាយេអ្នកវាចាអ្នកអ្នកសាទិព្វសេសុខៈតាមកតាំយេសាតាសញ្ញិណោអតយេចសតតាអសញ្ញិណោកតាំបុញ្ញបលំមិហំសាពេទាគីវៈវៈតោទេយេតំកតាំសុវិតិតំទិនឡំបុញ្ញបលំមិយេយេចតតំកន្តិជាណំរិទេមិយអំផានិវេកយំសាពេលោកំហិយេសតតាជីវន្តាហារហេតុកាមនុញ្ញំគោចនំសពេលពន្ធុមេមេចេតសាទេកម្មកុសលឯណាតាជាតាអត់សៅហងយើងខ្ញុំបានកសាងដោយជាកាយវាចាចិត្តកុសលទាំងអស់នេះអាចជួយដំជួយបង្ខិតនាំសត្វឲ្យជាប់ចិត្តថិតនៅនាឋានអូតដំសត្វមានមានសញ្ញាមនុស្សទេវតាឬអិនព្រំតែមានសត្វដូចធំព្រមទាំងសត្វអត់សញ្ញាសូមបានចំណែកបុណ្យណៃជាគុណអត់ក្រៃក្រាយើងខ្ញុំបានរចនាចាត់ចែងការកុសលនឹងម្យ៉ាងទៀតសត្វឯណាឆ្ងាយអស់ចាគុំបានដឹងសូមទេវតាទៅដឹងឲ្យចំណឹងយ៉ាងនេះថាអ្នកជន់នៅឯនោះស្រីឬប្រុសបានជ្រះថ្លាកសាងពុទ្ធកិរិយាវត្ថុជាផ្លូវឆែកឆាយហើយគេឲ្យទឹកអរបានដល់អ្នកទាំងឡាយចូលមានចិត្តស្រស់ស្រាយបន្ទុនកាយទៅទួលយកសត្វលោកទាំងអស់នោះកាយបានរួមតរៀងមកដោយបានបរិភោគនៃអាហារទើបរួមបានសត្វទាំងអស់នោះណាបានសុខខាសុខគ្រប់ប្រាណអាហារយ៉ាងចំណានសូមឲ្យបានកុំខាតឡើយណាលោកទៀត